ចឹងសម្រាប់អ្នកដែលអត់ចេះហាត់ប្រាណហើយចង់ចាប់ដើមហាត់ប្រាណលំហាត់ sport អាចមើលវីដេអូនេះដល់ចប់បានខ្ញុំនឹងប្រៀន step by step មកជំហានម្ដងដើម្បីឲ្យបងប្អូនអាចធ្វើលំហាត់ sport បានដោយខ្លួនឯងអញ្ចឹងសម្រាប់លំហាត់ sport គឺយើងហាត់យកសាច់ដុំគោលដៅ3ទី1គឺផ្លូវមុខផ្លូវក្រោយហើយនឹងទាគៀកគូតមុននឹងលេងយើងចូលមកវិធី set up ជាមុនសិនអញ្ចឹងខ្ញុំធ្វើពីខាងមុខឲ្យបងប្អូនមើលបន្ទាប់មកខ្ញុំនឹងដាក់ពីចំហៀងឲ្យបងប្អូនមើលទៀតទី1យើងឈរបើកកែងជើងយើងទំហំប៉ុនតាគៀកឬក៏ប៉ុនស្មាបើសិនជាតាគៀកយើងធំជាងស្មាយើងបើកប៉ុនតាគៀកមកតែបើស្មាធំជាងយើងបើកប៉ុនស្មាមកបន្ទាប់មកងាកចុងជើងចេញប្រហែលជា10ទៅ15ដឺក្រេហើយជង្គង់យើងរៀងបន្ទន់បន្តិចអានេះជង្គង់ធម្មតាតើមកយើងលេងលំហាត់ sport យើងរៀងបន្ទន់ជង្គង់បន្តិចហើយតាគៀករបស់យើងខ្ញុំឲ្យបងប្អូនមើលតាគៀកអានេះជាងតាគៀកធម្មតាពេលដែលយើងលេងលំហាត់ sport យើងរៀង entry till យើងឲ្យតយគូតចេញក្រៅមកណាពេលដែលយើងលេងលំហាត់ sport យើងរៀងតយគូតចេញក្រៅបន្តិចមកអញ្ចឹងយើងចូលបើកកែងជើងទំហំប៉ុនតាគៀកឬស្មារបស់យើងងាកចុងជើងចេញប្រហែលជា10ទៅ15ដឺក្រេបន្ទន់ជង្គង់បន្តិចហើយយើងតយគូតទៅក្រោយអញ្ចឹងពេលដែលយើងលេងអត់ទាន់ដាក់គីឡូយើងអាចកាន់ក្តោបដៃចឹងក៏បានដែរក្តោបដៃមកទៅទៀតពេលដែលយើងចេះ start form នេះហើយយើងអាចបន្ថែមគីឡូបានចំណុចដែលអ្នកទាំងគ្នាត្រូវផ្ដោតមុនការលេងគឺប្រឹងក្បាលពោះទ្រូងយើងពើង chest up ទ្រូងយើងពើងប្រឹងក្បាលពោះក្តោបដៃមកបន្ទាប់មកយើងចាប់ផ្ដើមតម្លាក់ទម្ងន់ខ្លួនយើងគឺតម្លាក់តាគៀកជាមួយនឹងជង្គង់ទៅមួយគ្នាអត់ជង្គង់មុនហើយបានតាគៀកក្រោយទេគឺយើងតម្លាក់ទៅមួយគ្នាជង្គង់និងតាគៀកទៅមួយគ្នាប្រឹងក្បាលពោះឬក៏អ្នកខ្លះគាត់ចេះប្រឹងក្បាលពោះទប់ដង្ហើមមកយើងអាចទប់ដង្ហើមខ្ញុំរាប់ដល់3យើងចាប់ផ្ដើមតម្លាក់ចុះទាំងអស់គ្នាទប់រហូតមកដល់យើងចុះឲ្យជង្គង់ហើយតាគៀកយើងល្វែលស្មើគ្នារក្សាដងខ្លួនឲ្យត្រង់ទីទៀតខ្ញុំនឹងធ្វើពីជំនាញឲ្យមើលចុះមកដល់នឹងហើយតមកប្លែងដង្ហើមគឺយើងផ្លុំខ្យល់ចេញងើបខ្លួនឡើងវិញខ្ញុំធ្វើមកខាងទៀតឲ្យមើលដើម្បីឲ្យស្រួលឆែកយើងបើកកែងជើងប៉ុនតាគៀកមកតមកងាកចុងជើងចេញបន្តិចបន្ទន់ជង្គង់តយគូតប្រឹងក្បាលពោះរក្សាដងខ្លួនឲ្យត្រង់ហើយក្តោបដៃមកបន្ទាប់មកចាប់ផ្ដើមទប់ដង្ហើមឬក៏ខ្ញុំហៅថាបឺតខ្យល់ចូលឬក៏អ្នកខ្លះក៏ចេះបឺតខ្យល់ទប់ដង្ហើមមកពេលដែលទប់ដង្ហើមប្រឹងក្បាលពោះហើយតម្លាក់តាគៀកនិងជង្គង់ទៅមួយគ្នាខ្ញុំរាប់ដល់3តម្លាក់ចុះទប់តម្លាក់ចុះរហូតទៅដល់ជង្គង់ហើយតាគៀកយើងល្វែលមួយគ្នាហើយខ្នងយើងរក្សាឲ្យត្រង់អត់កោងចេះណាគឺខ្នងយើងត្រង់តមកផ្លុំចោលចេញប្រឹងហុញតាគៀកឡើងទៅត្រឡប់មកវិញខ្ញុំធ្វើម្ដងទៀតទប់ដង្ហើមរក្សាដងខ្លួនឲ្យត្រង់តម្លាក់រហូតទៅដល់ចង្កេះហើយជង្គង់ហើយតាគៀកស្មើគ្នាផ្លុំចោលចេញឡើងមកជំរងដើមនេះជារបៀបធ្វើលំហាត់ sport នៅពេលដែលយើងចេះ form ហ្នឹងអ្នកទាំងគ្នាអាចអនុវត្ត8ដងសិនទៅឲ្យយើងមានអារម្មណ៍ថាស៊ាំហើយអត់មានបញ្ហាឈឺជង្គង់ឬក៏ឈឺចង្កេះអីបន្ទាប់មកយើងអាច upgrade ដាក់គីឡូបាន